អត់មានរងបងបងអោជីវិតអូនមានន័យបានមកថ្លៃមានក្តីសុខម្លេះទេបងគឺជាមរងពិសេសជាងគេស្នេហ៍មានពេលព្រោះបងគឺជាបងក្នុងលោកមានអ្នកណាអត់ខ្ចង់តែសំខាន់ជាស្មងអោយគ្នាសន្យាថាមិនមកបងលោកចាស់ចរារៀងខ្លួនពេលនោះមកជារបស់អូនជីវិតអូនរបស់ស្មួនរៀងសាស្នេហ៍ឲ្យគង់វង្សជានិរន្តរ៍តទៅរៀងសាស្នេហ៍ឲ្យគង់វង្សជានិរន្តរ៍